អភិបាលរាជធានីភ្នំពេញបញ្ចេញអង្គការចំនួន140តោនទៅខណ្ឌទាំង14ដើម្បីចែកជូនប្រជាពលរដ្ឋខ្វះខាតបងប្អូនជាទីគោរពរាប់អានបើការបញ្ចេញអំណោយគឺចាប់ផ្ដើមបញ្ចេញហើយដោយអភិបាលរាជធានីភ្នំពេញបានបញ្ចេញអង្គការចំនួន140តោនសម្រាប់បងប្អូនដែលកំពុងតែខ្វះខាតខ្លាំងចំពោះការខ្វះខាតដោយសារតែបើជំងឺ Covid-19 ហើយគាត់ត្រូវនៅផ្ទះដូច្នេះមិនបានរោគអ្វីធ្វើអ្វីដើម្បីរោគប្រាក់កម្រៃឬរោគចំណូលដើម្បីយកមកចិញ្ចឹមគ្រួសារតូចនោះទេដូច្នេះគឺតម្រូវឲ្យមានការផ្គត់ផ្គង់បើទាំងអាហារហូបចុកទាំងអង្គការពីព្រោះវាមានសារៈសំខាន់ខ្លាំងណាស់ដូច្នេះសាលារាជធានីភ្នំពេញលោកក៏បានបញ្ចេញរហូតទៅដល់140តោនដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់បាទសូមក៏មានការព្រួយបារម្ភប៉ុន្តែបើសិនជាបងប្អូនធ្វើមានការខ្វះខាតបងប្អូនត្រូវតែជម្រាបជូនពីព្រោះថានៅពេលនេះផងដែរបងប្អូនទូទាំងរាជធានីភ្នំពេញគឺមានចំនួនច្រើនអញ្ចឹងឯងគាត់ធ្វើម៉េចនឹងដឹងថាបងប្អូនតំបន់ណាអត់តំបន់ណាមានតើតែបងប្អូនផ្ដាល់ដំណឹងទៅដឹង 100%អភិបាលរាជធានីភ្នំពេញលោកឃុងស្រេងនៅយប់ថ្ងៃទី18ខែមេសាឆ្នាំ2021នេះលោកបានក្រើនរំលឹកដល់អភិបាលខណ្ឌទាំង14ឲ្យពិនិត្យនិងយកចិត្តទុកដាក់លើប្រជាពលរដ្ឋដែលខ្វះខាតស្បៀងអាហារនៅក្នុងអំឡុងរាជធានីភ្នំពេញត្រូវបានបិទគប់លោកឃុងស្រេងលោកបានប្រកាសបញ្ចេញអង្គការដែលជាអំណោយរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចកទេប្រពន្ធបុណ្យរនីហ៊ុនសែនប្រមាណជា140តោននៅក្នុងថ្ងៃទី19ខែមេសាឆ្នាំ2021ស្អែកនេះដោយផ្ដល់ទៅ4ខណ្ឌបាទចំនួន10តោនអង្គទាំងនេះគឺទុកឲ្យអភិបាលបាទខណ្ឌយកទៅចែកជូនបងប្អូនប្រជាពលរដ្ឋដែលខ្វះខាតស្បៀងអាហារតែម្ដងលោកឃួងស្រេងលោកក៏បានណែនាំដល់អភិបាលខណ្ឌទាំងអស់តាមដានឲ្យបានជាប់លាប់ជាប្រចាំនៅលើបណ្ដាញទំនាក់ទំនងសង្គមបាទនានាដូចជាសង្គម Facebook ដើម្បីពិនិត្យមើលការដង្ហើយហៅរោគជំនួយអំពីសំណាក់បងប្អូនប្រជាពលរដ្ឋដែលខ្វះខាតការបញ្ជាក់នៅក្នុងអំឡុងពេលនេះប្រទេសជាតិកំពុងតែជួបបញ្ហាការលំបាកដោយសារតែជំងឺ Covid-19 សម្ដេចតេជោហ៊ុនសែនលោកបានសម្រេចគោលដៅបាទផ្ដល់ថវិកានិងស្បៀងអាហារផ្សេងៗសម្រាប់ប្រជាពលរដ្ឋដែលធ្វើចាត់កតាឡីសាហើយក៏បានណែនាំឲ្យគិតគូរដល់ស្បៀងអាហារសម្រាប់អ្នកដែលខ្វះខាតនៅក្នុងអំឡុងពេលអនុវត្តវិធានការបិទគប់បាទរាជធានីភ្នំពេញផងដែរដូច្នេះបងប្អូនប្រជាពលរដ្ឋនានាដែលបងប្អូនខ្វះស្បៀងអាហារឬអត់ស្បៀងអាហារបងប្អូនអាចបង្ហាញព័ត៌មានផ្ទាល់ខ្លួននៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook និងសង្គមនានាបានដោយបងប្អូនត្រូវតែដង្ហោហៅដើម្បីរកស្បៀងអាហារសូមមេត្តាកំណត់គ្នាតវ៉ាឬកំណត់គ្នាជួបជុំពេលណាបើរដ្ឋតបាគាត់ឃើញគាត់នឹងយកស្បៀងអាហារចែកជូនបងប្អូនភ្លាមប៉ុន្តែបើសិនជាមានការយឺតយ៉ាវក៏សូមបងប្អូនមេត្តាអធ្យាស្រ័យហើយនៅក្នុងនោះផងដែរបើសិនជាបងប្អូនបើមានករណីបើខ្វះស្បៀងអាហារនៅតំបន់ណាមួយបើសូមបងប្អូនបង្ហោះតាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook បញ្ជាក់ទីតាំងបញ្ជាក់គោលដៅនិងបញ្ជាក់ទីកន្លែងដែលបងប្អូនកំពុងតែរស់នៅឲ្យបានច្បាស់លាស់ដើម្បីធ្វើការឆ្លើយតបបន្ទាន់បាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like